ขยมคาวรีได้เป็นชั่วโมงอาคารคาวรีส่งกรุ๊ปกำลังสู้ดอสมบัติตรงไอ้ดอมลูกจมตีลูกออกเงี้ยเนี่ยเนี่ยเล่นกินยาในกำปองแต่เมื่อกาไลหรือว่าเล่นขยมไทยก็ส่งจมตีสู้ตัดดอแฟนในหลุดยุคกาพวกมาบังโอนได้จะเดี๋ยวเมื่อสังคมอ่ะมันไลน์สังคมเฟซบุ๊กใช่เอ้ยกันรอมากเล่นขยมแบนเอ้ยไลน์ชั่วโมงเมียรถที่จังเมียรถที่ได้เล่นติดเบียดจมูกหนังเนียงขยมให้กับมันเคยทานเนี่ยซาโฟมินกิจราอันยกอาคาวนิ่งขยมเนี่ยมันพอเปียปอนตันนึงชั่วโมงบกโกลมีรถทีนั่งเยอะเตอร์พอตามเพกตามไอจิจราอันให้เรื่องบอนิ่งขยมทั้งไงนี่จ้าคือนิ่งขยมโซมินจับรูปรูปเวียนติเบชั่วโมงมีรถทีให้นั่งนิ่งขยมจับติเปนิตาเตอร์ให้การเดลก็ลองเมาขยมให้นั่งแล้วก็มีรถที่มีปัญหาแต่นั่งเชียนรอการได้ยืนในจมูกนี้มีไอ้ไอ้นั่งคือได้ทำเป็นยมให้หนึ่งกอดสวรรค์บัตรการจองจำให้ใต้โกวีการเตยจีหื่นจำจำจะให้ตั้มตั้มในขนมนี้ได้เลยนิ่งเพิ่มให้หนึ่งกอดมาเนี่ยนี่ยายสรุปสรุปนี่ให้ให้ก็โซมาบรรจบจ้าโดยสันติวิธีรอตรงรอปัญหาเนียงขยงจมวยนั่งหลบมีรถที่ทุ่มทับอุปนังตั้งบ้านเลยอุ้นหรือก็วิ่งก็ยังไอ้มาทางหมกบ้านเลยจ้าทำไอ้ยังมีไอ้ยังไงเราบังป้อนยังส่งใบกรรมราคาหมกติ้งใบกรรมเขาจึงอัพเจตอุ้นคือใบกรรมหมกบ้านโอเคจ้าหนุ่มใจใหญ่จ้ามันบ้องใจใหญ่ใจที่จำให้เยอะยังยังกัดตั้งแต่อุ้นเหรอបាទអត់អីទេហ្វេនខ្ញុំគាត់ចូលឡាយចូលแชร์ម្នាក់មួយដល់បងប្អូនចាមិញបាត់បាយអញ្ចឹងមកបងជួយឲ្យបងប្អូនគាត់បានแชร์ដើម្បីឲ្យបានឃើញព័ត៌មានហ្នឹងទាំងអស់គ្នាថានាងខ្ញុំហើយនំលោកពូមេរិទ្ធីហ្នឹងយើងបានបញ្ចប់ហើយចាឲ្យនាងខ្ញុំសូមបន្តទៅកាន់បងប្អូនទៀតថានាងខ្ញុំអរគុណសម្រាប់បងប្អូនដែលបានឆាតមកទូសុខទុក្ខនាងខ្ញុំក៏ដូចជាផ្ដល់នៅយោបល់ដើម្បីឲ្យនាងខ្ញុំបញ្ចប់នេះបញ្ចប់នៃទិវារវាងខ្ញុំនិងលោកបើកមេរដ្ឋីចាឲ្យឥឡូវនាងខ្ញុំព្រមបញ្ចប់ហើយនៅក្នុងថ្ងៃនេះនៅក្នុងពេលនេះហើយនឹងវេលានេះតទៅថ្ងៃមុខរវាងនាងខ្ញុំហើយនឹងលោកមេរដ្ឋីមិនមានអ្វីពាក់ព័ន្ធនឹងគ្នាមិនមានអ្វីមិនមានបញ្ហាជាមួយនឹងគ្នាទៀតទេគឺយើងបញ្ចប់ជាមួយគ្នាដោយប្រព័ន្ធច្បាប់ចាហើយយើងស្រស់ស្រួលគ្នាយើងឯកភាពទទួលនៅកំហុសរៀងរៀងខ្លួនចាបងប្អូននាងខ្ញុំក៏សូមជម្រាបជូនទៅដល់បងប្អូនដែរថាពេលខ្លះនាងខ្ញុំក៏មានកន្លែងខុសឆ្គងដែរចាគឺនៅថ្ងៃដែលកើតហេតុនាងខ្ញុំស្វឹងចានាងខ្ញុំស្វឹងហើយលោកមេរិទ្ធីគាត់ក៏ស្វឹងដែរចាលោកមេរិទ្ធីគាត់ក៏ស្វឹងដែរហើយយើងទាំងពីរនាក់ដោយពីបថាអីបាត់ការចងចាំបានជាយើងធ្លោះធ្លោយទៅធ្វើនៅទង្វើមួយដែលថាមិនល្អចាហើយរាល់ដែលនាងខ្ញុំបានមានបញ្ហាជាមួយនឹងលោកមេរិទ្ធីហ្នឹងដល់ថ្នាក់ប្រហោះ Facebook នៅក្នុង page ក្នុងអីហ្នឹងគឺដោយសារតែបញ្ហាដែលនាងខ្ញុំបានកើតឡើងរួមដំណេកជាមួយលោកមេរិទ្ធីដោយសារតែពីមុនមកនាងខ្ញុំហើយនឹងលោកមេរិទ្ធីអត់បានមានការស្គាល់គ្នាទេអត់មានការទំនាក់ទំនងមួយគ្នាទេក៏ប៉ុន្តែនៅថ្ងៃដែលកើតហេតុគឺជាថ្ងៃដែលនាងខ្ញុំស្គាល់គ្នាដំបូងអញ្ចឹងពេលដែលនាងខ្ញុំស្គាល់គ្នាដំបូងហ្នឹងយើងមានការកើតហេតុចឹងទៅក៏ខ្ញុំមិននឹងគាត់អត់ត្រូវត្រូវគ្នាទេបន្ទាប់ពីកើតហេតុហើយចាខ្ញុំហើយនឹងគាត់អត់ត្រូវត្រូវគ្នាទេអញ្ចឹងបានជាឈានទៅដល់ការផុស Facebook ផុសអីហ្នឹងតែឥឡូវនាងខ្ញុំហើយនឹងគាត់បានបញ្ចប់នៅទិវានេះហើយនៅក្នុងថ្ងៃនេះអញ្ចឹងណាលោកគ្រូណាចាបញ្ចប់ទិវានេះហើយនៅក្នុងថ្ងៃនេះហើយយើងបញ្ចប់ទៅតាមចាសន្តិវិធីនៃច្បាប់រវាងខ្ញុំហើយនឹងគាត់ហើយខ្ញុំក៏ទទួលបានភាពយុត្តិធម៌គាត់ក៏ទទួលបានយុត្តិធម៌ហើយនេះខ្ញុំក៏គោរពអរគុណទៅដល់លោកពូដែលជាអ្នកច្បាប់ដែលបានជួយដោះស្រាយឲ្យនាងខ្ញុំរវាងលោកពូមានរទ្ធីគឺថាដោះមកគឺថានៅកណ្ដាលតែម្ដងនាងខ្ញុំសប្បាយចិត្តហើយក៏ពេញចិត្តបំផុតហើយបងប្អូនពេញចិត្តឲ្យសប្បាយចិត្តដូចនាងខ្ញុំអត់សូមជួយ like ជួយ share មួយមកបងប្អូនជួយ like ជួយ share មួយមកបងប្អូនជួយ share ឲ្យបានច្រើនច្រើនមកបងប្អូនជួយ share មកណា
ចឹងសូមបញ្ចប់បងមានចាចាអញ្ចឹងហើយបងប្អូនអើយនឹងខ្ញុំបានដែរថ្ងៃអើអើប្រាក់ពីអឺទីវិតនាងខ្ញុំរវាងលោកមីសរទ្ធីរួចឯងណាបងប្អូនណាអញ្ចឹងនាងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងណាបងប្អូនណាដោយសារអឺឥឡូវនាងខ្ញុំរវល់អញ្ចឹងហើយការដែលនាងខ្ញុំឡាយនៅពេលនេះគ្រាន់តែចង់ប្រាប់បងប្អូនថានាងខ្ញុំបានបញ្ចប់ហើយព្រោះទីវិតខ្ញុំនិងលោកមីសរទ្ធីហើយនាងខ្ញុំបញ្ចប់ដោយសន្តិវិធីនាងខ្ញុំបញ្ចប់ដោយនាងខ្ញុំទទួលបានភាពក្រាស់ភាពស្រស់ស្រួលគ្នានិយាយគ្នាដឹងរឿងហើយស្ដាប់បានហើយភាគីខាងលោកមីសរទ្ធីក៏គាត់ទទួលយកភាគីរូបនាងខ្ញុំក៏ខ្ញុំទទួលយកដែរហើយនាងខ្ញុំសូមអរគុណម្ដងទៀតសម្រាប់បងសម្រាប់តកិច្ចក៏ជាខាងមេធាវីភាគីលោកមីសរទ្ធីក៏ដូចជាមេធាវីខាងខ្ញុំគឺយើងស្រស់ស្រួលគ្នាយើងស្រឡាញ់និងរាប់អានគ្នាហើយនាងខ្ញុំក៏ចង់ឲ្យពុកម៉ែបងប្អូនផ្សេងផ្សេងទៀតដែលកំពុងតែមានចំនួនដូចនាងខ្ញុំយើងបញ្ចប់ទាំងអស់គ្នាណាយើងបញ្ចប់ទាំងអស់គ្នាដោយសន្តិវិធីទាំងអស់គ្នាយើងលើកលែងឲ្យគ្នាធម្មតាតែងតែមានកំហុសហើយយើងម្នាក់ម្នាក់យើងអត់ដឹងថាកំហុសយើងកើតមាននៅពេលណាទេគេសំខាន់យើងខុសហើយយើងកែហើយយើងខុសរឿងធំយើងព្រោះមកទួចដូចជារឿងនាងខ្ញុំអញ្ចឹងនាងខ្ញុំព្រោះមកទួចនាងខ្ញុំព្រោះមកទួចហើយក៏នាងខ្ញុំបញ្ចប់តែម្ដងចាអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំអរគុណណាសម្រាប់ការដែលជួយ like ជួយ share វីដេអូរបស់នាងខ្ញុំនៅពេលដែលនាងខ្ញុំ like ពាក់ព័ន្ធទៅរឿងអីមួយឃើញថាបងប្អូន like ហើយ share ច្រើនណារំភើបចិត្តណាបងប្អូនអើយរំភើបចិត្តចាអញ្ចឹងនាងខ្ញុំសូមគោរពនិងអរគុណបងប្អូនម្ដងទៀតហើយក៏សូមគោរពនិងជម្រាបលាបងប្អូនតែប៉ុណ្្នេះសិនណាបងប្អូនណា